ឯងឈរដូចយើងអត់តោះស្អីគឺឆ្ងល់ថងថាម៉េចវាមិនដាក់តកោអឺវាដាក់តកោម៉ែវាស្អីណោះយីចាំបាច់ឆ្ងល់មកពួកវាជាកូនគ្មានខាងស្លាជាកូនប្រពន្ធចុងអញ្ចឹងហើយមិនបានអឺវាប្រាប់តកោរួមទៅអូហើយម៉េចមួតពួកឯងស៊ីប៉ែគេឬក៏ស៊ីធាវបានជាមិននិយាយដើមយើងឲ្យនឹងខ្លួនស្អីយើងអញ្ចឹងពេលប្រឡងចាញ់មែនបានខំប្រឹងតែអញ្ចឹងបើប្រឡងចាញ់ខំប្រឹងតែទៀតទៅតែយើងអត់ពួកឯងដល់ទេពេលប្រឡងធ្លាក់ឲ្យរាល់ខែចំហាត់បានដេកមែនបានមករត់រឿងគេអញ្ចឹងមែនហ្នឹងខ្ញុំហ្នឹងតែណែមកហៅរឿងពោះឯងណែឯងជិះមកហៅយើងមុនណាយើងបានដើរទៅរឿងឯងណាមីកេសមីខ្សោមខ្សោមខ្សោមលេបេណែឯងឈប់ហៅយើងនឹងកេសទៅមើលគេដូចឈ្មោះយើងដាក់ឈ្មោះអីអត់នឹងកូនប្រពន្ធឆង់កូនប្រពន្ធឆង់កូនប្រពន្ធចង់ហ្នឹងហើយម៉ែឯងឯងប្រពន្ធឆង់គេមួយឯងធ្វើតាមម៉ែឯងលឿនលឿនលឿនយើងកូនប្រពន្ធឆង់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 มีกบปนจัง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 ปนจังกบปนจังกบปนจังกบปนจังคงชมบ่ามีกอลดาวบนตอคงชมบ่าดูให้ตรึกร้องชอมวยดำหนอกดังหามในกาคำปรังตอสู่สู่สู่กรมยางนึ่งอ่อเพราะสาចង់ចាញ់ផ្លូវជីវិតកុំឈប់បើដួលហើយត្រូវក្រងដែរឆ្លងកាន់រឿងជីច្រើនអំប្រសាំងជាអ្នកជូនដំណើត្រូវប្រាពេលវេលាឲ្យមានន័យដួលនៅកន្លែងណាត្រូវងើបនៅកន្លែងនោះកុំឈប់ឲ្យសោះបោះបង់ជើងដើរមិនបានឆ្ងាយដូចគេតែមួយចំមានពិតមានន័យទោះមួយចំហ៊ានខ្ញុំមកខ្លីតែខ្ញុំមិនចូលចាញ់គុំឈុំសម្រាប់ខ្លួនឯងជានិនគុំឈុំដាស់សិនតែងពេលគេបចាញ់ទូគេព្យាយាមទាញតែខ្ញុំឲ្យថយក្រោយมันจันทร์ยิ่งตรายชนะดาตังดำเนินชีวิตบ้านมนุษย์เนี่ยมันเนี่ยมีกระไดสังคมหนึ่งกระไดสมัยเซ็งเซ็งขี้เนี่ยกระไดสังคมหนึ่งกระไดสมัยบ้านยมคือข้อขี้เนี่ยดาเตยក្តីសម័យមួយនេះគឺមានតែខ្ញុំជាអ្នកមើលឃើញហើយនេះជាដំណើរជីវិតរបស់ខ្ញុំជាដំណើរជីវិតមួយដែលចាប់ផ្ដើមឡើងដោយក្តីសង្ឃឹមនិងទុកសោកព្រមគ្នាវាចាប់ផ្ដើមពេលនេះកង់បាត
វិជ្ជាធ្វើបងអែមបែបទំនើបដែលមានអោជារូបឆ្ងាញ់បើធំហប គ្រប់ដំណើរគឺពោពេញដោយក្តីស្រមៃតែដំណើរមួយនោះក៏ជួបបងស្អីពីយើងមកខ្លះហើយបងហ៎បើឯងចង់បានប្រពន្ធចង់ខ្លាំងណាឯងគួរណាតែរកប្រពន្ធចង់ណាដែលមានមុខមាត់ស្អាតទាំងខ្ញុំមិនមែនរកប្រពន្ធចង់បែបហ្នឹងទេនឹងឯងមានសក្តីសោះខ្លាំងណាមែនអត់តែនឹងឯងដេកអស់ប្តីយើងរាប់ឆ្នាំបែបនេះខ្ញុំនឹងមនុស្សអាក្រក់ខ្លាំងណាដែលខ្ញុំមកតាមប្តីដល់ហ្នឹងមិនបានពួកឯងមិននាំគ្នាឆ្លើយនាងឯងខ្វះប្រុសណាយហ៎បានជានាងឯងមកឆ្ងាញ់អាប្រៃគេហ្នឹងយើងសួរថានាងឯងល្ងង់ឬមួយក៏នាងឯងធ្វើល្ងង់មែនតើរងថ្ងៃហ្នឹងហ៎មនុស្សប្រុសគេមិនបានរៀបការក្បាលដល់កទេជាមួយនាងឯងទេហើយនាងឯងនេះនៅតែយកគេមកធ្វើជាប្រៃនាងឯងត្រូវចាំណាមនុស្សប្រុសដែលគេមិនបានតើការជាមួយនាងឯងគឺគេមានប្រពន្ធហើយហើយនាងឯងយំហោទៅផ្នែកទៅអីហ៎យើងធ្វើតែនាងឯងនៅខ្ញុំវាយធ្វើបាបនាងឯងហ៎បានជានាងឯងយំអញ្ចឹងយើងនេះវាតបើទ្រូងមករាប់ឆ្នាំហើយគឺដែលសារតែនាងមិនទៅដូចជាឯងហ្នឹងខ្ញុំហ៎ខ្ញុំតាមសើបប្រៃខ្ញុំយូរមកហើយថាប្រៃខ្ញុំបាត់ពីផ្ទះបាត់ពីផ្ទះរាល់ថ្ងៃនេះទៅណាយើងកាន់តែនិយាយយើងកាន់តែឈឺចាប់ហើយឥឡូវបងឯងរើសទៅបងឯងរើសណាខ្ទមកញ្ចាស់ជាមួយមីស្រីហ្នឹងឬមួយក៏បងឯងទៅនៅវិឡាជាមួយខ្ញុំហ៎បងកូនយើងធំធំអស់ហើយ20ឆ្នាំដែលនៅជាមួយគ្នាជាប្តីប្រពន្ធអូនមិនដែលដឹងទេថាជាប្រពន្ធចុងបងជាត្រីលួចលាក់របស់បងអូនមានតែក្តីស្មោះឲ្យបងខ្ញុំជឿជឿពាក្យបងគ្រប់យ៉ាងទាំងឯងនិយាយណាទាំងឯងចង់បន្តតែខាងប្រុសមែនណាណែបាននឹងឯងមិនហិចតរគេគេតតនឹងឯងដល់ផ្ទះគេហើយហើយចុះបើគេតតនឹងឯងមែនណានឹងឯងទ្រាំឯងគេចាប់នឹងឯងរាប់ឆ្នាំហ្នឹងគេយ៉ាងនឹងឯងទៅមិនកាច់រើទៅនឹងឯងនិយាយនេះវាមានឆ្លងកាត់ខួរក្បាលនឹងឯងអត់ហ៎អូយើងភ្លេចគិតថាបើសិនជានឹងឯងនិយាយឆ្លងកាត់ខួរក្បាលនឹងឯងណានឹងឯងមិនមែនមកដើរយកប្តីគេអញ្ចឹងទេមុំអស់សំសំតោះបងសំទោសខ្ញុំហើយបងគិតថារឿងវាចប់ត្រឹមនេះមែនទេបងមើលកូនយើងប៉ុណ្ណាអស់ហើយបងមានអនាគតកូនខ្លះទេណែទាំងឯងឲ្យប្រែយើងតែអនាគតកូនទាំងឯងហើយចុះកូនយើងទាំងឯងឯណាមកអនាគតអាយឯណាមកអនាគតបងឯងបានពីផ្ទះថាមកធ្វើការនៅខេត្តម្ដងថាទៅនេះម្ដងថាទៅនោះខ្ញុំក៏មិនដែលប្រកាន់បងដែរហើយបងទៅធ្វើការរាល់ថ្ងៃហើយបងចំពាក់លុយគេនេះជុំទឹះនេះខ្ញុំតាសងចំនួនបងរាប់ឆ្នាំខ
ខ្ញុំក៏មិនដែលខាងមិនដែលថាអីនឹងបងដែរហើយពេលខ្លះទៀតទុកខ្ញុំចោលហើយទុកកូនចោលឲ្យខ្ញុំរស់នៅម្នាក់ឯងហើយត្រូវមើលកូនទៀតចុះចិត្តបងឯងមិនដែលអាណិតខ្ញុំអត់ណាឬមួយក៏បងឯងរវល់តែអាណិតមីស្័យដែលគ្មានខួរវាចាំតែដើរយករបស់គេណាព្រោះនៅកន្លែងណាត្រូវងើបនៅកន្លែងនោះអូគូលែនទឹករ៉ែធម្មជាតិសម្រាប់សុខភាពភាពអ្នកនិងមនុស្សជាទីស្រឡាញ់របស់អ្នកព្រោះនៅកន្លែងណាត្រូវងើបនៅកន្លែងនោះខ្ញុំកោតណាខ្ញុំកោតនឹងឯងជាស្រីតែនឹងឯងធ្វើអីដែលស្រីដតីគេធ្វើមិនបានយើងអត់ដឹងទេណាយើងអត់ដឹងថាស្រីដូចជានឹងឯងនេះងាប់ទៅវាឡើងរកាដៃប្រហែល100ជាន់ទេគុំថាឲ្យម៉ៃខ្ញុំអញ្ចឹងពុកហ៎គាត់មិនដែលបានជួយអីពួកខ្ញុំទេហើយគាត់ក៏មិនសោះបំមើពួកខ្ញុំដែរមួយវិញទៀតម៉ៃខ្ញុំក៏អត់ដូចអីដែលមីងនិយាយដែរអាម៉ៃឯងវាមិនដូចអីដែលយើងនិយាយទេតែម៉ៃឯងវាឡើងអីដែលយើងនិយាយធ្វើអត់យ៉ាងម៉េចឯងចង់ឈឺចំនួនម៉ៃឯងមែនណាម៉ៃឯងតែធ្វើឯងតែឈឺតែអីហ៎យើងនេះមិនរៀដាដាពួកឯងព្រោះថាគិតថាពួកឯងនេះគឺជាក្មេងតែបើជ្រុលជាក្មេងហើយកុំរមាស់ដើរដូចជាម៉ៃឯងដើរតោងទៀមគេនេះបែបនេះបើសិនជានៅពេញវិញគេហៅថាស្រីវែងស្រែងស្គាល់ស្រីវែងស្រែងអត់ញោមនេះញោមអត់ចង់ឈរនៅនឹងយូរទៀតទេបងឯងឡោះទៅថាបងឯងទៅភ្នំពេញវិញឬមួយក៏បងឯងនៅជាមួយមីស្រីផ្ទះខ្ទមហ្នឹងអស់មួយជីវិតបងស្គាល់ញោមច្បាស់ហើយណាថាញោមគឺជាមនុស្សបែបណាបានហើយអូនបានហើយម៉មឲ្យខ្ញុំសុំទោសខ្ញុំដឹងថារឿងគ្រប់យ៉ាងដែលខ្ញុំធ្វើគឺជារឿងមិនល្អម៉មបំភ្លេចខ្ញុំចោលទៅហើយចាត់ទុកថាអត់ស្គាល់ខ្ញុំចុះតែសអពុកសុំទោសណាកូនពុកគឺជាពុកមិនល្អដូចពុកគេកូនចាត់ទុកថាកូនឃើញពុកម្នាក់នេះចុះពុកជួយយកក្តីសុខខ្លួនឯងហើយជួយពុកមានកិត្តិយសតែពួកខ្ញុំពីរនាក់នេះក៏ជាសាច់ឈាមពុកដែរណាមកពុកមិនអនុស្សរ័យពួកខ្ញុំក៏ពុកគួរតែកិត្តិយសដល់ម៉ែដែរតែម៉ែនេះក៏ស្រឡាញ់ពុកប៉ុណ្ណាពុកធំសន្យាមួយម៉ែគេខ្លះហើយធំសន្យាឲ្យមួយខ្ញុំខ្លះពុកធំសន្យាថានឹងឲ្យខ្ញុំចូលរៀនធ្វើនំអីចេះចូលឥឡូវមិនបានពុកមកនិយាយថាអត់ធ្លាប់មានពុកអីណាអញ្ចឹងបាននេះគេសោកូនមិនភ្លេចចោលហើយចាត់ទុករឿងគ្រប់យ៉ាងគឺជារឿងវាសោកបើកូនទើបបានទេគាត់ចាត់ទុកថាពុកអ្នកនេះស្លាប់ចុះម៉មអង្គសុំសុំតោម៉មកុំទៅបានអត់ម៉មម៉មកុំទៅបានអត់Mama bắt mau Mama bắt mau bắt không tự bắt nó Mama bắt mau Mày không nhung đi Mày đã mình phụ nhung đây ta ចុះតែយើងវិញណាបងណាមកមើល
ើមអូនមកមកឡើងអូនមកទៅហៀនមកមើលបងស្ទាបមើលបាត់ក្តៅខ្លួននៅមានអីអូនក្តៅតើមកគ្រប់មកបាត់ក្តៅឯតាអូនឯងប៉ុណ្ណឹងហ៎ចាំហូបបាយហើយងូតទឹកទៅហៀនណាបងសារអូននៅឈឺកណាស្ដាប់បងណាអូនឯងអត់ឈឺទេប៉ុណ្ណឹងឯងទៅហៀនបានហើយណាកុំឈប់យូរពេកទៅហៀនមិនហៅថាក្មេងល្អឬហ៎ចាំបងយកបាយឲ្យញ៉ាំហើយញ៉ាំថ្នាំទៅហៀនណាម៉ែកុំគិតច្រើនពេកចាម៉ែផ្សាបាយសិនណាខ្ញុំរៀបបាយឆ្អិនអស់ហើយតាអញនាំប្អូនហូបតាម៉ែមិនឃ្លានទេម៉ែកុំចង់បានអត់ម៉ែភ្លេចហើយមែនថាម៉ែនៅមានខ្ញុំហើយអណ្ដាទៀតណាម៉ែឈប់គិតពីមនុស្សដាត្រូវការយើងណាម៉ែម៉ែនៅមានខ្ញុំហើយអណ្ដាដែរតាហូបបាយណាម៉ែបានមានកម្លាំងណាម៉ែម៉ែណាចាំទុកផ្លែខ្ញុំសុំណាម៉ែអីនាំអូនហូបតើអូនខ្វល់ពីយើងច្រើនពេកយើងជាម៉ែឯងយើងដឹងយើងធ្វើស្អីអូឬក៏ឯងគិតថាយើងល្ងងខ្លាំងណាស់មែនទេប្រហែលជាយើងល្ងងដូចជាពាក្យដែលគេនិយាយបើយើងឆ្លាតជាងនេះបន្តិចជីវិតពួកយើងក៏វាមិនជួបរឿងបែបនេះដែរទីម៉ែខ្សាស្រាទៀតហើយមែនយើងជាម៉ែឯងមែនឯងម៉ែយើងទេមើលប្អូនបញ្ចុកបាយប្អូនឲ្យនាំប្អូនរៀនទៅសម្រាប់សុខុមាលភាពអ្នកនិងមនុស្សជាទីស្រឡាញ់របស់អ្នកលួយនៅកន្លែងណាត្រូវងើបនៅកន្លែងនោះយើងស្ដាយមិនគួរណារົບអានអ្នកកេសងទៅសោះរົບអានវារົບឆ្នាំអីតើបដឹងថាម៉ែវាយកប្តីគេហុយឆ្ងល់តែម្ដងហ្មងមែនហេតុនឹងមកពីណាណែលោកបងនិយាយតើហេតុការហ្នឹងយំដឹងពីម៉ែយើងមិនសល់មិញហ្នឹងឯងដឹងអត់ម៉ែយើងបានលឺផ្ទាល់ជាបានឃើញផ្ទាល់ភ្នែកទីអូប្រពន្ធដើមគេថ្ងៃម្សិលមិញមកតាមប្តីគេដល់ផ្ទះមិញមុំហ្នឹងហើយមិញមុំហ្នឹងយំលុតជង្គង់សុំបងប្តីគេកុំឲ្យទៅវិញទៀតហើយពូហ្នឹងដឹងតែទៅវិញហើយគាត់មិនធំនៅតែខ្ទមអញ្ចឹងទេហើយប្រពន្ធគេទាំងស្អាតហើយទាំងមានទៀតគេមិនទៅចោលហងឲ្យមកយកទីអញ្ចឹងអូម៉ែតាអញ្ចឹងមកយើងឃើញមិញមុំមកទៅផឹកស្រាឆ្នាំតែយើងរហូតយើងរួមទៅមនុស្សខូចចិត្តគេចុចឈឺផឹកស្រាណោះ
ប៉ុន្តែម៉ែយើងមានអ្នកទិញមានម៉ូយស្រាឆ្នាំម្នាក់ទៀតហើយគិតគិតទៅស្រាឆ្នាំម៉ែយើងមានទីផ្សារសម្រាប់មនុស្សខូចចិត្តដល់ហើយមនុស្សខូចចិត្តគេចិត្តផឹកស្រាឆ្នាំចុះបើមនុស្សសប្បាយចិត្តគេចិត្តផឹកអីណាគេចិត្តគិតទុកវាហ្នឹងណាប៉ុន្តែខ្ញុំនិយាយហ្នឹងមកនិយាយរឿងគេសោះវិញអាយឆ្លងដូចយើងអត់តោះអីគឺឆ្ងល់ថងថាមិនវាមិនដាក់តកោអឺវាដាក់តកោម៉ែវាស្អីណោះយីចាំបាច់ឆ្ងល់មកពួកវាជិះកុំគ្មានខាងស្លាជិះកុំប្រពន្ធចុងអញ្ចឹងហើយមិនបានអឺវាប្រាប់តកោរួមទៅអូហើយមកមួតវ៉ៃណាស់ស៊ីប៉ែគេឬក៏ស៊ីធាវបានជិះមិននិយាយដើមយើងឲ្យនឹងខ្លួនស្អីយើងអញ្ចឹងពេលប្រឡងចាញ់មែនបានខំប្រឹងតែអញ្ចឹងបើប្រឡងចាញ់ខំប្រឹងតែទៀតទៅតែយើងអត់ពួកឯងដល់ទេពេលប្រឡងធ្លាក់ឲ្យរាល់ខែចំហាត់បានដេកមែនបានមករឿងគេអញ្ចឹងមែនហ្នឹងខ្ញុំហ្នឹងតនេមករឿងពោះឯងណែឯងជិះមករយើងមុនណាយើងបានដាក់ត្រូវរឿងឯងណាមីកេសមីខ្សោមខ្សោមខ្សោមលេបណែឯងឈប់ហៅយើងនឹងកេសទៅមើលគេដូចឈ្មោះយើងដាក់ឈ្មោះអីអត់នឹងកូនប្រពន្ធឆង់កូនប្រពន្ធឆង់កូនប្រពន្ធចង់ណែខ្ញុំថាម៉ែឯងធ្វើប្រពន្ធឆង់គេមួយឯងធ្វើតាមម៉ែឯងលឿនលឿនលឿនយើងកូនប្រពន្ធឆង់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 มีกบปนจัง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 ปนจังกบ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 ปนจังลีลีนแหลกพวกอ้ายตะ3นาตะชอดอมของจิตนักครูท่านยังเกซอมาไว้ยมนต์แต่มันนักครูดับปีไหนจะพวกยมจังหรือมือกับพวกอ้ายตะ3นาจังถือปีไหนจนูเกซออ๋อแต่นักครูยมตะชอดตึกจิกบ้านน่ะគេសោគេសោអ្នកគ្រូដឹងថាពួកឯងមាននឹងអីនឹងគ្នាតែឯងប្រែអំពើហិង្សាលើគេនេះគឺខុសទាំងស្រុងគេថាឯងឯងឈឺឯងវាយគេហើយឯងវាយគេហើយនេះឯងបាត់ឈឺឯងហើយដែលឯងវាយគេហើយនេះគ្រប់គ្នាគេឈប់និយាយពីឯងអត់សកម្មភាពខ្លះយើងកាន់តែធ្វើកាន់តែបង្ហាញចំណុចខ្សោយឲ្យគេឃើញតែគេមិននិយាយធម្មតាណាអ្នកគ្រូបើគេថាឲ្យតែខ្ញុំខ្ញុំធំទទួលយកបានតែនេះគេថាឲ្យទាំងម៉ែខ្ញុំទៀតទេអ្នកគ្រូគេសោចង់ការពារម៉ែដោយវិធីបែបហ្នឹងមែនឬមកតែគេសោត្រូវការអ្នកគ្រូប្រាប់ថាគេសោធំហើយអ្វីទាំងអស់ដែលគេសោបង្ហាញចេញមកនេះគេសោកំពុងតែបង្ហាញប្រាប់គេថាគេសោចាញ់គេសោនៅក្មេងមនុស្សគ្រប់គ្នាពេលដែលគេដឹងចំណុចខ្សោយរបស់យើងគឺគេចូលចិត្តយកចំណុចខ្សោយរបស់យើងមកលេងសើចហើយទង្វើរបស់គេសហ្នឹងឯងដែលបង្ហាញឲ្យគេឃើញថាគេសចុះចាញ់គេសនៅក្មេងខ្ញុំសុំតោអ្នកគ្រូថ្ងៃក្រោយខ្ញុំឡើងធ្វើជាកូនក្មេងឲ្យអ្នកគ្រូមកបារម្ភពីខ្ញុំច្រើនអញ្ចឹងទៀតឯងគេសោធ្វើខុសគេសោត្រូវទទួលកំហុសខ្លួនឯងគេសោបង្ករឿងគេសោត្រូវតែទទួលរឿងដែលគេសោជាអ្នកបង្កឡើងឯងនៅកន្លែងលក់ណាម៉ែមានការបន្តិចម៉ែម៉ែចង់ទៅណាយើងជាម៉ែឯងឬជាកូនឯងណាបានជាយើងតាណាមកណាត្រូវប្រាប់ឯងខ្ញុំជំហាននោះ
ណែណែណែតាមពិតទៅគ្មានទៅណាក្រៅពីទៅដកមេកំប្រឹកទៀតទៅមិនឲ្យដកមេមិនបើនៅសក់សក់ប្រពន្ធតាមគេមកយកស្ដីគេដល់ផ្ទះហ្នឹងគិតគិតទៅគេលុយណាអាចធ្វើជាប្រពន្ធចង់គេបានរាប់ឆ្នាំមុនដំបូងញឹកស្មានមានកូនអត់ប្ដីតាមិនដែរគេប្ដីមកផ្ទះយូរយូរមកប្ដីមកផ្ទះម្ដងមិនអីប្ដីបងគេទៀតអូយណែគិតទៅមនុស្សតែដូចគ្នាតោះតែអាចកំផានគេដងមនុស្សតែដូចគ្នាបានណាញ៉ៃអញ្ចឹងខ្ញុំសង្ស័យសង្ស័យតើវាមានក្បាច់អីអាចបណ្ដោះបណ្ដាកូនវាអត់និយាយប្ដីគេដូចវាដែរហីអញ្ចឹងយើងត្រូវតែប្រាប់ទៅសពុំហីដើម្បីប្រយ័ត្នរឿងប្ដីនឹងស្័យហ្នឹងណែណែហើយហើយជាពិសេសគឺប្ដីកូនខ្ញុំហ្នឹងហ្មងណាព្រោះអាវ៉ាសិនចុងក្រោយនេះវាខ្លាំងជាអាវ៉ាសិនមុនទៀតហើយហើយព្រោះនៅកន្លែងណាត្រូវងើបនៅកន្លែងនោះអូគូលែនទឹករ៉ែធម្មជាតិសម្រាប់សុខមាលភាពអ្នកនិងមនុស្សជាទីស្រឡាញ់របស់អ្នកព្រោះនៅកន្លែងណាត្រូវងើបនៅកន្លែងនោះអ្វីទាំងអស់ដែលគេសរបង្ហាញចេញមកនេះគេសរកំពុងតែបង្ហាញប្រាប់គេថាគេសរចាញ់គេសរនៅក្មេងមនុស្សគ្រប់គ្នាពេលដែលគេដឹងចំណុចខ្សោយរបស់យើងគឺគេជួយចិត្តជើងចំណុចខ្សោយរបស់យើងមកលេងសើចហើយទង្វើរបស់គេសរហ្នឹងឯងដែលបង្ហាញឲ្យគេឃើញថាគេសរចុះចាញ់គេសរនៅក្មេងមីងមីងហៅអត់ខំលំសោមិនសិនអីញ៉ាំកាត់លុយឯងអីក៏ចិត្តល្អមែនហ៎ចាចិត្តល្អចឹងទោះបីដឹងថាទង្វើល្អវាអាចឈ្នះទង្វើអាក្រក់ក៏ដោយតែខ្ញុំនៅតែធ្វើល្អដើម្បីឲ្យមនុស្សគ្រប់គ្នាបានដឹងថាការដែលធ្វើទង្វើល្អវានាំឲ្យជីវិតមានក្តីសុខប៉ុណ្ណាហើយបើមីងចង់ដឹងថាធ្វើល្អទៅជីវិតមានក្តីសុខប៉ុណ្ណាមីងសាកគិតល្អនិយាយអីឲ្យល្អល្អមីងនឹងដឹងហើយថាជីវិតនេះពេលដែលយើងធ្វើល្អមានក្តីសុខមិនហើយបើសិនជាមីងកាន់តែចង់ដឹងថាទង្វើអាក្រក់អាពេលដែលធ្វើទៅទទួលបានលទ្ធផលមិនហ៎មីងសាកតើមើលកូនមីងនៅផ្ទះហ៎ណែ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 ឯងជាក្មេងចង់មកបដៅពួកយើងជាមនុស្សចាស់ផងហ៎ចាអត់ផងខ្ញុំក្មេងហ្នឹងខ្ញុំមិនទៅហ៊ានបដៅមនុស្សចាស់អានេះហ៎មិនគេហៅថាការបដៅទេវាហៅថាវប្បធម៌នៃការចែកម្លែកខ្ញុំមានតែប៉ុណ្្នឹងនំអើយនំមានណាគេចង់ទិញនំសមមកអត់ឆ្ងាញ់ណាអូសមនឹងលក់មិនអើអាទូចនេះមួយ500បងអាធំនេះមួយ3000វាយយកហ្មងសំឡេងខ្លះហ่ะវារំខានផ្លូវចិត្តរបស់យើងតែយើងកុំយកសំឡេងទាំងអស់នោះហ่ะមកគ្របដណ្ដប់លើជីវិតរបស់យើងអ
ឈាមឯងហើយដោយសារតែគាត់ក្តៅខ្លួនយូរពេកឥឡូវដល់ដំណាក់កាលធំធ្ងន់រហូតទៅដល់ទឹកចូលសួតហើយថែមទាំងខ្លាំងរបស់គាត់បានរីកធំផងដែរកម្ដៅបុកឡើងខ្លាំងអាចប៉ះពាល់ទៅដល់ខួរក្បាលរបស់ក្មេងទៀតអញ្ចឹងហើយខាងមន្ទីរពេទ្យរបស់ពួកយើងគ្មានថ្នាំនិងសម្ភារៈគ្រប់គ្រាន់នៅក្នុងការព្យាបាលនោះទេអញ្ចឹងបងស្រីបញ្ញាបញ្ជូនគាត់ទៅមន្ទីរពេទ្យភូមិនៅឯទីក្រុងទៅព្រោះអាការៈរបស់គាត់គឺពួកយើងសង្ឃឹមតិចណាស់តែបើបញ្ជូនកាន់តែលឿនក៏ដូចសង្ឃឹមក៏នៅតែមានដែរអ្នកគ្រូពេទ្យតើត្រូវចំណាយច្រើនទៅអ្នកគ្រូពេទ្យបងស្រីកំតងគិតពីរឿងចំណាយអីតាក់ទងទៅរឿងចំណាយបងស្រីអាចតាក់ទងទៅខាងមុខបានតែពេលនេះអ្វីដែលសំខាន់គឺការជួយសង្គ្រោះជីវិតមនុស្សសងកូនមើលអូនណាម៉ែត្រូវលុយយកអូនទៅពេទ្យធំនៅមើលអូនណាកូនណាអត់ទេម៉ែបាច់ទៅខ្ញុំដឹងថាខ្ញុំអាចទៅរកលុយនៅណាបានម៉ែពួកឯងជាម៉ែមិនបានការមកម៉ែដឹងថាបង្កើតពួកឯងមកវាពិបាកបែបនេះម៉ែមិនបង្កើតពួកឯងមកទេម៉ែខ្ញុំសុំទោសខ្ញុំដឹងថាម៉ែពិបាកប៉ុន្តែគ្រប់បញ្ហាទាំងអស់សុទ្ធតែមានតំណស្រីចឹងម៉ែនៅមកអូនដាណាម៉ែចាំខ្ញុំអ្នកទៅរលុយវិញណាម៉ែកូនតើចុះតែត្រូវតែជួយប្អូនឲ្យបានណាកូនណាមកវាជាក្តីស្រឡាញ់ដែលបងទុកខ្ញុំត្រូវតែយកវាទៅលក់ដើម្បីជួយកូនយើងហួរអស់ហើយពពកហ៎ក៏វាមិនអាចខ្មៅរហូតដែរត្រឡប់ទៅដូចពីមុនវិញទៅណាម៉ែណាទៅបានហើយអាយចាញ់ទៅឯងក៏មកខ្វល់ជាមួយមនុស្សមិនបានកើតទៅយ៉ាងមីងនំអីហើយម៉ែឯងទៅណាមីងហៅម៉ែខ្ញុំមានការអីមែនយើងមកយកលុយយើងការក៏មិនបងដើមក៏មិនបងយើងផ្ដាំទៅប្រាប់ម៉ែនឹងឯងផងថា
កិច្ចសន្យាខ្ចីលុយយើងមានទាំងអស់ប្រយ័ត្នយើងយកផុតយើងឯងទាំងពីរនេះទៅស៊ីបាយក្រហមទៅម៉ែមានបានទៅជពាក់លុយគេ10លានមែនអត់ម៉ែយើងជពាក់គេយើងមិនបានជពាក់ឯងទេបើឯងចង់សម្រេចក្តីសម័យរបស់ឯងឯងចេញពីយើងទៅឯងទៅរកប្តីអ្នកមានទៅកុំមកនៅជាមួយមនុស្សមិនបានការដូចយើងនេះសម្រាប់ខ្លួនឯងជានិន្នា